ឯកជនទូទាំងខេត្តត្បូងឃ្មុំបានអញ្ជើញជួបសំណេះសំណាលជាមួយបុគ្គលិកអប់រំនិងលោកគ្រូអ្នកគ្រូនៃគ្រឹះស្ថានសិក្សារដ្ឋនិងឯកជនទូទាំងខេត្តត្បូងឃ្មុំបានអញ្ជើញជួបសំណេះសំណាលជាមួយបុគ្គលិកអប់រំលោកគ្រូអ្នកគ្រូនៃគ្រឹះស្ថានសិក្សារដ្ឋនិងឯកជនទូទាំងខេត្តត្បូងឃ្មុំ លោកអិនពៅសម្បត្តិប្រធានមន្ត្រីអប់រំយុវជននិងកីឡាខេត្តត្បូងឃ្មុំបានឲ្យដឹងថាក្នុងឆ្នាំសិក្សា2022-2023នេះបុគ្គលិកក្របខណ្ឌទូទាំងខេត្តត្បូងឃ្មុំមានចំនួនសរុប9416នាក់ស្រី2600នាក់គ្រូបង្រៀនជាប់កិច្ចសន្យាចំណេះដឹងទូទៅមានចំនួន600នាក់ស្រី611នាក់គ្រូបង្រៀនវិទ្យាល័យចំណេះដឹងទូទៅឯកជន សរុបមួយរយម្ភៃប្រាំពីរនាក់ស្រី57នាក់ក្នុងចំណោមនោះមានគ្រូបង្រៀនពីថ្នាក់ពីពេលមានចំនួន565នាក់គ្រូបង្រៀនថ្នាក់គួរពីកម្រិតថ្នាក់ចំនួន133នាក់មន្ត្រីជាប់កិច្ចសន្យា7នាក់គ្រូបង្រៀនក្របខណ្ឌខ្មែរអ៊ីស្លាមចំនួន316នាក់និងគ្រូបង្រៀនជាប់កិច្ចសន្យាខ្មែរអ៊ីស្លាមចំនួន42នាក់ចំពោះសមិទ្ធផលអគ្គិសិក្សាដែលសម្រេចដោយជួនហ៊ុនសែននិងសម្ដេចគតិប្រធានបណ្ឌិតបានផ្ដល់ជូនខេត្តត្បូងឃ្មុំ គិតត្រឹមថ្ងៃទី3ខែមករាឆ្នាំ2023មានចំនួន167កន្លែងត្រូវជា336ខ្នងស្មើនឹង2,221បន្ទប់ដោយឡែកឯកឧត្តមបពនាយករដ្ឋមន្ត្រីជាសភារបានជួយកសាងនិងជួយជួសជុលឡើងវិញនិងផ្ដល់សម្ភារៈសម្រាប់ជូនគ្រឹះស្ថានសិក្សានៅស្រុកក្រូចឆ្មានិងស្រុកត្បូងឃ្មុំរួមមានអគារសិក្សានិងបណ្ណាល័យចំនួន12 ខ្នងស្មើនឹង53បន្ទប់សាងសង់របង 645 ម៉ែត្រខ្លោងទ្វារចំនួន 1 កុំព្យូទ័រចំនួន 28 គ្រឿងម៉ាស៊ីនដេនិងផុងចំនួន 20 គ្រឿងផងដែរក្នុងឱកាសជួបសំណេះសំណាលនោះឯកឧត្តមបពនាយករដ្ឋមន្ត្រីជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តត្បូងឃ្មុំ បានបង្ហាញពីក្តីរីករាយដែលបានមកជួបជាមួយបុគ្គលិកអប់រំនិងលោកគ្រូអ្នកគ្រូនៅទូទាំងខេត្តត្បូងឃ្មុំចំនួន6,482នាក់នេះនិងបាននាំមកនូវការផ្ដាំផ្ញើសាកសួរសុខទុក្ខប្រកបដោយក្តីនឹករលឹកនិងក្តីស្រឡាញ់យ៉ាងជ្រាលជ្រៅបំផុតពីសំណាក់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា ជូនដល់បុគ្គលិកអប់រំនាយកនាយករងនិងលោកគ្រូអ្នកគ្រូទាំងអស់ព្រមទាំងក្រុមគ្រួសារនៅក្នុងខេត្តត្បូងឃ្មុំឯកឧត្តមបពនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាការជួបជុំគ្នានាពេលនេះគឺស្របពេលដែលកម្ពុជានឹងរៀបចំខួបលើកទី 49នៃទិវាជ័យជំនះ7វគ្គរាដែលនេះចាត់ទុកថាគឺជាមោទនភាពរបស់យើងទាំងអស់គ្នាដែលបានមកចូលរួមនៅទីនេះ ដែលសុទ្ធសឹងជាអ្នកបានរួមចំណែកជួយទ្រទ្រង់ព្រះរាជាណាចក្រកម្ពុជាចាប់តាំងពីឆ្នាំ1969រហូតដល់បច្ចុប្បន្ននេះការឆ្លងកាត់រយៈពេលនេះគឺជាការឆ្លងកាត់នូវឧបសគ្គគ្រោះមហន្តរាយការលំបាកគ្រប់បែបយ៉ាងលាយឡំនឹងភាពសប្បាយរីករាយផងដែរការទ្រទ្រង់ឲ្យមានសុខសន្តិភាពនិងការអភិវឌ្ឍរយៈពេល44ឆ្នាំមកនេះសុទ្ធសឹងតែបានមកដោយមានការចូលរួមពីលោកគ្រូអ្នកគ្រូ ចាត់ទុកថាគឺជាមោទនភាពរបស់យើងទាំងអស់គ្នាឯកឧត្តមបពនាយករដ្ឋមន្ត្រីជាសភារបានសង្កត់ធ្ងន់ថាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានដាក់ទិសដៅក្នុងការអភិវឌ្ឍធនធានមនុស្សគឺជាអាទិភាពជាកិច្ចការដ៏សំខាន់បំផុតនិងមានសក្តានុពលសម្រាប់សង្គមជាតិនិងប្រជាជនដូច្នេះហើយទើបក្រោយថ្ងៃរំដោះ7មករា1979រហូតដល់បច្ចុប្បន្ននេះ រដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចតេជោបានខិតខំកសាងហេដ្ឋារចនាសម្ព័ន្ធក្នុងវិស័យអប់រំដូចជាការកសាងសាលារៀនគ្រប់កម្រិតនិងយកចិត្តទុកដាក់ទៅលើជីវភាពគ្រូបង្រៀនពីព្រោះពួកគាត់មានគុណបំណាច់ដ៏ធំធេងក្នុងការបណ្តុះបណ្តាលធនធានមនុស្សឯកឧត្តមបានលើកឡើងអំពីយុទ្ធសាស្ត្រប្រកបដោយភាពជោគជ័យរបស់សម្តេចតេជោក្នុងការចាក់វ៉ាក់សាំងប្រឆាំងជំងឺ COVID-19 ក្នុងសហគមន៍និងការអនុវត្តវិធានការសុខាភិបាលនានាដែលអាចធ្វើឲ្យមានលទ្ធភាពក្នុងការបើកដំណើរការប្រទេសឡើងវិញលើគ្រប់វិស័យនិងអាចឲ្យយើងទាំងអស់គ្នាមានលទ្ធភាពជួបជុំគ្នានាពេលនេះបានឯកឧត្តមបពនាយករដ្ឋមន្ត្រីបានបញ្ជាក់បន្ថែមថាដោយសារមានថ្ងៃរំដោះ7មករា1979ទើបយើងមានអ្វីៗដោយសពថ្ងៃនេះក្នុងនោះមានការអភិវឌ្ឍលើគ្រប់វិស័យរួមទាំងវិស័យអប់រំផងដែរ
ស្របពេលដែលកម្ពុជាស្ថិតនៅក្រោមម្លប់សុខសន្តិភាពដែលសម្ដេចតេជោបានរកមកបានដោយលំបាកដូច្នេះហើយយើងទាំងអស់គ្នាត្រូវរួមគ្នាថែរក្សាសុខសន្តិភាពនេះឲ្យបានគង់វង្សនិងចូលរួមបោះឆ្នោតគាំទ្រដល់សម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីដើម្បីឲ្យប្រទេសជាតិមានការអភិវឌ្ឍរីកចម្រើននិងមានភាពសុខដុមរមនាទៅមុខបន្តទៀតដល់កូនចៅជំនាន់ក្រោយក្នុងឱកាសនោះដែរឯកឧត្តមអភិបាលនាយករដ្ឋមន្ត្រីជាសុផារ៉ាក៏បាននាំយកថវិកាជាអំណោយដល់ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែនផ្ដល់ជូនលោកគ្រូអ្នកគ្រូដែលបានមកចូលរួមនាពេលនោះផងដែរ លោកអ្នកនាងជាទីមេត្រីសម្រាប់ព័ត៌មាននៅខាងខេត្តពោធិ៍សាត់អនឡាញវិញពិធីប្រកាសប្រគល់តួនាទីប្រធានកិត្តិយសសមាគមអតីតយុទ្ធជនខេត្តពោធិ៍សាត់ ឯកឧត្តមនាយឧត្តមស្នីកតិសង្គហមណ្ឌិតគុណគីមអនុប្រធាននិងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជានៅព្រឹកថ្ងៃទី6ខែមករាឆ្នាំ2023បានអញ្ជើញប្រកាសប្រគល់តួនាទីប្រធានកិត្តិយសសមាគមអតីតយុទ្ធជនខេត្តពោធិ៍សាត់ជូនឯកឧត្តមខុយរីដាអភិបាលខេត្តពោធិ៍សាត់ឧត្តមស្នីតូប៉ែនណាវ៉ាន់ប្រធានសមាគមអតីតយុទ្ធជនខេត្តពោធិ៍សាត់បានឲ្យដឹងថា កន្លងមកគណៈគ្រប់គ្រងសមាគមក្នុងខេត្តតែងយកចិត្តទុកដាក់ដោះស្រាយទុកលំបាករបស់សមាជិកបានតាន់ពេលវេលាដោយថ្នាក់ដឹកនាំសមាគមអតីតយុទ្ធជនខេត្តពោធិ៍សាត់បានរៀបចំជារចនាសម្ព័ន្ធនិងមានបណ្ដាញរចនាសម្ព័ន្ធដឹកនាំតាមគ្រប់លំដាប់ថ្នាក់ដែលបង្កលក្ខណៈអាចរាយការណ៍និងឈានទៅអន្តរាគមន៍បានតាន់ពេលវេលាឯកឧត្តមខុយរីដាប្រធានកិត្តិយសថ្មីនៃសមាគមអតីតយុទ្ធជនខេត្ត បានបង្ហាញការបដិញ្ញាចិត្តរបស់ខ្លួនប្រឹងប្រែងយកចិត្តទុកដាក់បំពេញការងារតាមទូនាទីភារកិច្ចឲ្យបានល្អប្រសើរជាពិសេសប្រឹងប្រែងឲ្យអស់ពីកម្លាំងកាយចិត្តដើម្បីដោះស្រាយការលំបាករបស់សមាជិកសមាគមអតីតយុទ្ធជនទាំងអស់ឯកឧត្តមគតិសង្គហមណ្ឌិតគុណគីមដែលជាសេនាធិការពោពេញដោយភាពស្វាហាប់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជានោះបាននាំនូវការផ្ដាំផ្ញើសាកសួរសុខទុក្
តបរនីហ៊ុនសែនជួនថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធព្រមទាំងសមាជិកអតីតយុទ្ធជនកម្ពុជាក្នុងខេត្តពោធិ៍សាត់ទាំងអស់បន្ថែមពីលើនេះដើម្បីធានាថាអតីតយុទ្ធជនក្នុងខេត្តទទួលបានភាពល្អប្រសើរក្នុងជីវិតនោះតែស្រុកមន្ត្រីគុនគីមបានផ្ដាំផ្ញើប្រធានកិត្តិយសថ្មីរបស់សមាគមអតីតយុទ្ធជនកម្ពុជាក្នុងខេត្តពោធិ៍សាត់ត្រូវយកចិត្តទុកដាក់ផ្ដល់អតិភិបខ្ពស់បម្រើជាពិសេសដល់សមាជិកអតីតយុទ្ធជនក្នុងខេត្តឲ្យស័ក្តិសមនឹងគុណបំណាច់មិនអាចកាត់ថ្លៃបានរបស់ពួកគាត់ដែលបានបម្រើនិងលះបង់ក្នុងបុព្វហេតុការពារនិងកសាងសន្តិភាពជុំមិត្តភូមិកម្ពុជានេះពេលកន្លងមកឯកឧត្តមគតិសង្គហបណ្ឌិតក៏បានណែនាំអាជ្ញាធរមូលដ្ឋានគ្រប់ជាន់ថ្នាក់ជាពិសេសនៅថ្នាក់ឃុំចាំបាច់ត្រូវចងក្រងឯកសារជីវប្រវត្តិរបស់សមាជិកអតីតយុទ្ធជនឲ្យបានត្រឹមត្រូវសម្រាប់ជាមូលដ្ឋានប្រើប្រាស់នៅពេលចាំបាច់និងធានាថាពួកគាត់អាចទទួលបាននូវជំនួយឧបត្ថម្ភតាមគោលនយោបាយនានារបស់រាជរដ្ឋាភិបាលលោកនាយកជាទីមេត្រីសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះដែរឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានជួបពិភាក្សាការងារជាមួយទីប្រឹក្សាកិត្តិយសរបស់កម្ពុជាប្រចាំនៅប្រទេសឥណ្ឌានិងជួបលោកសួងម៉ារ៉ាឌីនៅក្នុងឱកាសអញ្ជើញចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារជាមួយឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅព្រឹកថ្ងៃទី6ខែមករាឆ្នាំ2023លោក Kathik Talam ទីប្រឹក្សាកិត្តិយសរបស់កម្ពុជាប្រចាំនៅប្រទេសឥណ្ឌានិងលោក Sandeep Majumdar ប្រធានសភាពាណិជ្ជកម្មកម្ពុជាឥណ្ឌាបានជម្រាបជូនពីការត្រៀមរៀបចំកម្មវិធីប្រគល់ពានរង្វាន់ឧត្តមភាពអាជីវកម្ម Business Excellence Awards រយៈពេល3ថ្ងៃចាប់ពីថ្ងៃទី17ដល់ថ្ងៃទី19ខែមករាឆ្នាំ2023ខាងមុខនេះនៅរាជធានីភ្នំពេញកម្មវិធីនេះនឹងមានការអញ្ជើញនៅធុរជនសំខាន់ៗដូចជាTata ដែលជាក្រុមហ៊ុនដែកថែបនិងក្រុមហ៊ុនចម្រោះដ៏ធំក្នុងពិភពលោកក្រុមហ៊ុន Adani លំដាប់សិទ្ធិជាច្រើនមកចូលរួមដើម្បីជាការជួបគ្នារវាងធុរជនកម្ពុជានិងធុរជនឥណ្ឌាបានស្គាល់គ្នាជាពិសេសបង្កើនចំណងទំនាក់ទំនងមិត្តភាពនិងពាណិជ្ជកម្មរវាងប្រទេសទាំងពីរកម្ពុជាឥណ្ឌា
Xâm rạp cam vị thi rồi dạp bê bây thang ngay ní đại, có miên cả anh chơi anh chơi ruông bì rộng mần trấy, nâng nẹ ai cả tê xâm khăn, đang bây thuộc bọt ổ tê đầy bì, Campuchia, chấp bạp kê tệ dụt ní nỉ, bẹp bọn kích ca viên dục nâng nông bà tê Campuchia. Lô dân đếp mà chúng đá, bà thiên sắp hiếp bình trạc cam Campuchia ảnh đi, bàn bằng hai nơi ca sẵn khâm chưa chạy thả, bà tê Campuchia, bì mùi châm hiến tới mùi châm hiến, nâng căn tay phùng răng phùng rích nơi châm nông mật tập hiếp. Kết xã hạ bắt đầu bắt cả, bàn can tài rịch châm rãn bằng thêm tiết. Hãy nợ bê miền trường dân họ hào trọng bị Campuchia tại Ấn Địa, nâng bị Ấn Địa một Campuchia. Mình mến trâm tay thuê ai miền tâm nạn tâm nông lõ xâm rạp cả thuê bình trạc cám, nâng thu được chân hữu tỷ. Cứ rộ viên bà chế chốn nâng bà chế chốn nơi bà tế tăng bì, Ấn Địa Campuchia, can tài lõ răng mòm thêm tiết. Ai cả đồng rộng mần trầy kêu cảnh rất bàn xâm đáy nơi cao côn trong phố bà tế Ấn Địa đại bàn triêm riệp trăm nơi rịch thần y Phnom Penh, nơi cam bị thi chụp nìa rô viên thư rực chôn Campuchia, bàn xóa nìa chìa mùi thư rực chôn Ấn Địa, rùm chìa mùi nâng cầm hôn thông lợi bay khăn nông phí phộp lục. Chỉ lịch nâng ọc càng hị đáy, ai cả đồng rộng mần trầy, bàn ọc côn đo rô tha phí bà Ấn Địa, đại bàn chui các loại ban chôn anh nộp thiên nhiệt thập đại ấn địa nâng phép gì từ thời tết nè kết nơi prasat angkor wat khai sim rib đói nè penu ai cả đám anh nộp thiên nhiệt thập đại ấn địa ban sắm đai nè ca sắm bài rì rì đại ban khơi miền ai cả xa bằng hang pi tâm nè tâm nong khi giang lõ rập pon chnam mọc hỏi rô viên prachi chôn ấn địa nâng Campuchia ai cả đám rập mình trai khi cảnh rệt ban sắm nom po đọc krom ca nghe rập ấn địa nơi bê đai miên đầm ná tiết nạ kênh Europa xâm đại đại chô nơi dụ rộng mần trầy hồn sáng tới cam bà tế Ấn Địa. Cô ta chìm riêng chôn kênh nạ bà tế phụ Ấn Địa. Ông bì cầm rôn riêng chôn cam vị thi chụp chôn thu rực chôn Campuchia Ấn Địa rồi dạp bê bây thang ngay nơi Campuchia. Bạn đang nâng dô cho bà phong đài. Đói lại nơi bà tế ngay đọc đài này đài. Ai gạ đam rộng mần trầy khi cảnh rất bàn tựa chụp nâng tựa xếp hợp Cambodia Street Photography Book bị lột xuống mặt đi, bà thiên cọng Cambodia Street Photography. Tạm các bằng chế tham bằng nạc cọng cả nghĩa bằng nạc đăng thả, Cambodia Street Photography, trực bạc bằng cách láng cao bị thay tìm mùi khai mì thuật nạch năm bị bọn đọc rằm bì. Đói lột xuống mặt đi, miền xa mạch chất trên nệ châm niên thọt rụp mùi châm nuốn chỉ chôn chít khmai. Nâng lột, Eric Mantorogo, chôn chít Indonesia trên nệ châm niên thọt rụp. Cambodia Street Photography cứ chia cọng ai kịch mũi nâng lớp bằng đáng sẵn công Facebook miền tâm bóa, Facebook page, nâng miền Facebook group. Đại miền xe mạch chắc chân hẹn thọt rụp bài Street Photography cho rùm chiêng bàm pi bò nẹ. Cô bóng nón nơi ca bằng cách cọng ni lạng cứ đạm bay chai râm lệch châm nẹ đấng, nâng lớp cầm bùa ca dốt đấng âm pi ca thọt rụp tạm đoàn phẩu. Nâng chút bằng phó cập nất chân này bật đất ca thọt rụp, nè ách thọt rụp tam tì xa tiền nạc nông bà rì chì nà chạc Campuchia. Chùm rừng lưu tật chật dù vị chốn, nâng nẹ sở lãnh vị xay thọt rụp cực vầy. Ôi sko bì con đầm lây nè rụp thọt, lưu tật chật nẹ chô ruông nông cọng, ôi miên ca bà khu bà chên xa nạ đáy, đòi chơi rơ rụp lọ bà chăm thang ngay, bà chăm khai, bà chăm chân nằm, đòi bà đòi chù nơi rộng vốn lưu tật chật xem xến, đòi xa mạch chật đai miên xa nạ đáy lọ. Tuần tầm này, có đồng bếp sắp xay ẩm phí sản đại thọt rụp đã ổn trả chết ở bàn sổ, nâng đăng ẩm phí sản tập hiệp bởi bọn nhạc thọt rụp nâng nông bà rì chân ở chạc Campuchia. Nếu bật ngay tì bà mùi khai mạc ra chân năm bì bò mập hệ bầy, nơi tì sđê ca cổ xung phật đầm miến rì thân y Phnom Penh. Ai cả đồng rộng mần trầy kêu cảnh rất bàn xâm đại nâng sẽ kết đầy rì rì, nâng bàn viết nằm lại kìa bùa hãy bàn chọn rộng bọc bông chi sư phâu tục chi ai cả xa ai xa tê ra nạ chuẩn, bàn khơi bì xa nạ đáy nâng tê qua xa thọt rụp. Đói mơ bì xa nạ đáy nâng rụp hiếp lọ lọ nâng miên át thân này khăn sư phâu, Cambodia Street Photography Facebook, bì bò mập hầy mũi. Ai cả đám khi quanh rệt, bàn ổ bà thăm thạp vi ca chăm nuôn 10 đô la, xâm rạp bọc bông bằng thaym tịt. Chỉ lịch nâng ọ ca nị đáy, ai cả đám rộng mần trầy, bàn lực láng, nở đâm rơi ca rộ bọc rộ xuống bật đầm miên. Nông ca chơi rơ nẹ thọt rụp chơi tràn, đang bày thọt nông phát tài ca nây ca bà quốc kỳ la dì gèm, đại Campuchia thua chìm mà chạp tế. Hỏi, miền vinh nhiệt xa bà quốc kỳ la chơi tràn bà phết, nâng trời ca nẹ thọt rụp chơi tràn nẹ phong đài.
Sau đó, bọn đồng chí bằng to từ tiết nghị đá ai dự đồng bàn sâu ra xác, bàn từ tùa chụp bị phía xa ca nghiên chứ mùi đồng nàng cọm hôn và mẹt nâng xa hạ ca rây tham bà bọn video. Nơi tí sẽ đầy ca cực xuống bình đề trẻ cắm, ai đồng bàn sâu ra xác rốt mặt rách cực xuống bình đề trẻ cắm, bọn tiên xa hạ ca rây, bàn từ tùa chụp bị phía xa ca nghiên chứ mùi lúc xoay ăn bình phán, đồng nàng cọm hôn và mẹt bà chăm rốt thân nít Washington, xa hạ rốt Am nâng xa cả rầy tam bộ phận video, nông cốt bấm nong xoay nhôn bản thám, ông Pi Sắc Đa nụp bộ phần đề trạng cắm, nâng vị nữ dục nâng bệnh trị trạng Campuchia, nâng đã bay bằng rằng ai chi vật cam rô bọc luôn, đòi bắt đoàn nữ cách hạ bật bạc cá rô viên cọm hôn vờ mát nâng cơ xuống phần đề trạng cắm để biết là nạc cơn. Chỉ cách chấp đàm ai đóng rốt mình trái, bán sắp đây nơi sẽ cái đây xong đó rỉ rỉ, nâng xoay cùng giang cọc đào chun cho buồn lúc xoay ăn bình phán, đâm năng cọm hôn vờ mạt nâng xạ cả rấy, đáy bán xa xong xạ cả phì cực xung bình đề trạng cám nâng nông ca bông rỉ, thu đại kết rồi bọc luôn nâng nông bà tế Campuchia, nâng bán vi đâm lại cấp buồn nâng ca bánh chìa tính rồi bọc cọm hôn vờ mạt nâng bà tập hò xâm liệm bẩm bế nâng xâm phê rẽ thua đâm ná phì Campuchia. ក្នុងជំនួបនេះផងដែរឯកឧត្តមរដ្ឋមន្ត្រីក៏បានជម្រាបអំពីស្ថានភាពល្អប្រសើរនៃការគ្រប់គ្រងជំងឺកូវីដ-19ក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតនិងចក្ខុវិស័យវែងឆ្ងាយរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីដែលនាំឲ្យកម្ពុជាអាចបើកនៅរាល់សកម្មភាពសេដ្ឋកិច្ចឡើងវិញ ឯកឧត្តមរដ្ឋមន្ត្រីក៏បានផ្ដល់នៅបច្ចុប្បន្នភាពនៃសមត្ថភាពថ្មីៗនិងកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងពាណិជ្ជកម្មក្នុងការធ្វើឲ្យប្រសើរឡើងនៅបរិយាកាសធុរកិច្ចនៅកម្ពុជាជាពិសេសការធ្វើពិភពកម្មទីផ្សារនាំចេញដូចជាការចរចាកិច្ចព្រមព្រៀងពាណិជ្ជកម្មស្រីទ្វេភាគីពហុភាគីជាមួយបណ្ដាប្រទេសនានានិងពង្រឹងស្ថាប័នតាមរយៈការកសាងច្បាប់និងលិខិតបទដ្ឋានគតិយុត្ត ព្រមទាំងការបន្តធ្វើទំនើបកម្មសេវាសាធារណៈនិងកិច្ចសម្របសម្រួលពាណិជ្ជកម្មនានាសម្រាប់សម្រួលដល់ការធ្វើធុរកិច្ចនិងពាណិជ្ជកម្មនៅកម្ពុជាកាន់តែប្រសើរឡើងលើសពីនេះឯកឧត្តមរដ្ឋមន្ត្រីបានស្ដែងនៅសេចក្តីរីករាយនិងគាំទ្រពេញទំហឹងចំពោះគោលបំណងរបស់ក្រុមហ៊ុន វល់ម៉ាតក្នុងការទិញទំនិញពីកម្ពុជាបន្ថែមទៀតដូចជាផលិតផលគ្រឿងសង្ហារឹមអេឡិចត្រូនិកនិងជាពិសេសផលិតផលកសិកម្មសំខាន់ៗពីប្រទេសកម្ពុជាដែលបំពេញតាមស្តង់ដារអន្តរជាតិការជំរុញទិញផលិតផលបន្ថែមពីកម្ពុជាគឺសម្ដៅរួមចំណែកការបង្កើតការងារកាត់បន្ថយភាពក្រីក្រនិងអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាក្រសួងពាណិជ្ជកម្មនិងបន្តសហការជាមួយក្រុមហ៊ុនវល់ម៉ាតវិស័យឯកជននិងក្រសួងស្ថាប័នពាក់ព័ន្ធនានាដើម្បីជំរុ
ពស់សមត្ថភាពក្នុងការគ្រប់គ្រងស្ថានភាពជំងឺ COVID-19 ដ៏មានប្រសិទ្ធភាពរបស់រាជរដ្ឋាភិបាលកម្ពុជានិងបានអបអរសាទរជូនក្រសួងពាណិជ្ជកម្មក្នុងការសម្រេចបាននូវកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីថ្មីៗដូចជា RCEP កម្ពុជាចិនកម្ពុជាកូរ៉េជាដើមលោកស្រីក៏បានជម្រាបជូនផងដែរថាក្រុមហ៊ុន Walmart មានបំណងពង្រីកអាជីវកម្មរបស់ខ្លួននិងធ្វើកិច្ចសហប្រតិបត្តិការពង្រឹងភាពជាដៃគូក្នុងសកម្មភាពធុរកិច្ចវិនិយោគក្នុងប្រទេសកម្ពុជាដើម្បីបង្កើនការងារជូនប្រជាពលរដ្ឋកម្ពុជាជាពិសេសស្ត្រីជំរុញកំណើនសេដ្ឋកិច្ចនិងកាត់បន្ថយភាពក្រីក្រក្រុមហ៊ុន Walmart នៅតែជាដៃគូពាណិជ្ជកម្មដ៏ល្អជាមួយអ្នកផលិតនៅកម្ពុជាលើវិស័យសម្លៀកបំពាក់វេជ្ជភណ្ឌនិងកសិកម្មនៅទីស្តីការក្រសួងពាណិជ្ជកម្មឯកឧត្តមប៉ានសុរស័ករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានអនុញ្ញាតឲ្យលោកបណ្ឌិតលីគុណប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន Lanton Cloud Service Technologies ICO និងសហការីបានចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារក្នុងគោលបំណងធ្វើនៅកិច្ចសហប្រតិបត្តិការជាយុទ្ធសាស្ត្រក្នុងការជំរុញការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកនៅក្នុងប្រទេសកម្ពុជានិងការជំរុញការផ្សព្វផ្សាយផលិតផលកម្ពុជាចូលទៅក្នុងទីផ្សារប្រទេសចិននិងពិភពលោកជាកិច្ចចាប់ផ្ដើមឯកឧត្តមរដ្ឋមន្ត្រីបានសម្ដែងនៅសេចក្តីសោមនស្សរីករាយនិងស្វាគមន៍យ៉ាងកក់ក្ដៅជូនចំពោះលោកបណ្ឌិតលីគុណនិងសហការីដែលបានស្នើសុំនូវការគាំទ្រនិងកិច្ចសហការពីក្រសួងពាណិជ្ជកម្មក្នុងការជំរុញសកម្មភាពពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកនៅក្នុងប្រទេសកម្ពុជាតាមរយៈកម្មវិធី Lanton Apps របស់ខ្លួនដែលក្នុងនោះរួមបញ្ចូលនឹងការផ្សព្វផ្សាយអំពីផលិតផលកម្ពុជាការទូទាត់ប្រាក់តាមប្រព័ន្ធអេឡិចត្រូនិកការងារពាក់ព័ន្ធនឹងការដឹកជញ្ជូននិងរក្សាទុកផលិតផល
ការសម្រុះសម្រួលលើនីតិវិធីនៃការបងពន្ធគយនិងការងារពាក់ព័ន្ធមួយចំនួនទៀតឆ្លៀតក្នុងឱកាសនេះឯកឧត្តមរដ្ឋមន្ត្រីបានមានប្រសាសន៍រំលឹកផងដែរអំពីសក្តានុពលនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិននិងកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយតំបន់ ASEP ក្នុងការជំរុញនូវសកម្មភាពសេដ្ឋកិច្ចតាមរយៈការនាំចេញផលិតផលពីប្រទេសកម្ពុជាទៅកាន់ទីផ្សារប្រទេសចិននិងពិភពលោកតួយ៉ាងដូចជាផ្លែមៀនប៉ៃលិនចេកក្រតស្វាយចន្ទីនិងអាហារកញ្ចប់ផ្សេងទៀតដែលផលិតចេញពីផលិតផលកសិកម្មកម្ពុជាជាដើមនិងបានជម្រាបជូនគណៈប្រតិភូក្រុមហ៊ុនអំពីសក្តានុពលនៃផលិតផលកសិកម្មរបស់កម្ពុជានិងតម្រូវការនៃការវិនិយោគបន្ថែមលើការកែច្នៃដើម្បីនាំចេញទៅក្រៅប្រទេសលើពីនេះឯកឧត្តមរដ្ឋមន្ត្រីបានណែនាំនិងប្រកល់ភារកិច្ចជូនឯកឧត្តមសុកសុភ័ក្ររដ្ឋលេខាធិការក្រសួងបរិមានដើម្បីដឹកនាំក្រុមការងាររៀបចំអនុសារណៈយោគយល់រវាងក្រសួងពាណិជ្ជកម្មនិងក្រុមហ៊ុន Lantong Cloud Service Technologies ICO ដែលត្រូវដាក់បញ្ចូលនៅចំណុចសំខាន់ៗដូចជាការគ្រប់គ្រងដល់ក្រសួងពាណិជ្ជកម្មលើការធ្វើការផ្សព្វផ្សាយលើផលិតផលកម្ពុជាការជំរុញចលនាភូមិមួយផលិតផលមួយការជំរុញទំនាក់ទំនងជាមួយនឹងអ្នកផលិតក្នុងស្រុកដើម្បីនាំចេញការបង្កើតឃ្លាំងស្តុកទំនិញការផ្សព្វផ្សាយនិងប្រើប្រាស់ផលិតផលក្នុងអាកាសចរ Landmay Airlines ការធ្វើកិច្ចសហការជាមួយមជ្ឈមណ្ឌលពាណិជ្ជកម្មកម្ពុជានៅបរទេសការភ្ជាប់ទំនាក់ទំនងជាមួយនឹង Apps ដទៃទៀតដែលមានស្រាប់ការកសាងគម្រោងកិច្ចសហប្រតិបត្តិការរយៈពេលវែងក្នុងក្របខ័ណ្ឌភាពជាដៃគូរវាងវិស័យសាធារណៈនិងឯកជន PPP ដូចជាការជួយគាំទ្រក្នុងការទិញផលិតផលរបស់កសិករនិងសមាគមផលិតផលការជំរុញកិច្ចសហការលើបញ្ហាកិច្ចការពារអ្នកប្រើប្រាស់ការសម្របសម្រួលលើការអនុវត្តគោលនយោបាយពន្ធដារនិងគយការបណ្ដុះបណ្ដាលធនធានមនុស្សរបស់ក្រសួងក្នុងការគ្រប់គ្រងការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកនិងការបណ្ដុះបណ្ដាលសហគ្រាសដើម្បីឲ្យមានសមត្ថភាពចូលក្នុងប្រព័ន្ធគ្រប់គ្រងទីផ្សារអន្តរជាតិនិងទីផ្សារប្រទេសចិននិងកិច្ចគាំទ្រដទៃទៀតរបស់ក្រុមហ៊ុនមកលើបេសកកម្មរបស់ក្រសួងពាណិជ្ជកម្មក្នុងការផ្សព្វផ្សាយអំពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិនទូរទស្សនិកជនជាទីគោរពឯយូដមហ៊ុនម៉ានីអញ្ជើញគោរពវិញ្ញាណខណ្ឌជនរងគ្រោះដែលបានបាត់បង់អាយុជីវិតក្នុងរបបយងខ្នង3ឆ្នាំ8ខែនិង20ថ្ងៃនៅមជ្ឈមណ្ឌលប្រឡាយពូជសាសជើងឯកនៅថ្ងៃទី6ខែមករាឆ្នាំ2023នេះក៏ដូចជារៀងរាល់ឆ្នាំអាយដាមហ៊ុនម៉ានីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានដឹកនាំក្រុមគ្រួសារសហភាពសហព័ន្ធយុវជនកម្ពុជាតែងតែមកជួបជុំគ្នានៅមជ្ឈមណ្ឌលប្រឡាយពូជសាសជើងឯករៀបចំពិធីសូត្រមន្តបាំងស្កលគ្រប់វិញ្ញាណខន្ធដល់ជនរងគ្រោះដែលបានបាត់បង់ជីវិតក្នុងរបបយងខ្នង3ឆ្នាំ8ខែ20ថ្ងៃទោះបីប្រជាពលរដ្ឋកម្ពុជាទូទាំងប្រទេសបានរស់នៅក្នុងសុខសាន្តក្នុងសន្តិភាពសុខសบายនាពេលបច្ចុប្បន្នតែយើងមិនបានភ្លេចហើយនឹងមិនបំភ្លេចអ្វីដែលជាសោតនាដកម្មដែលប្រទេសជាតិដ៏កំសត់របស់យើងបានឆ្លងកាត់នោះដែរស្មារតីនៃការចងចាំនិងភាពជឿជាក់ក្នុងអតីតកាលបានបង្រៀនយុវជនចំនួនក្រោយឲ្យដឹងពីប្រវត្តិសាស្ត្រដែលត្រូវធ្វើការកត់សម្គាល់ដើម្បីកុំឲ្យរបបពិឃាតនេះកើតឡើងសារជាថ្មីមេរៀនដ៏ជូរចត់នេះក៏បានឆ្លុះបញ្ចាំងពីស្មារតីនៃក្តីសង្ឃឹមមួយដែលមានប្រែក្លាយទៅជាកម្លាំងដ៏មហិមាក្នុងការផ្ដួលរំលំរបបប្រល័យពូជសាសន៍រហូតបានជ័យជំនះក្នុងថ្ងៃ7មករា1979ប្រជាពលរដ្ឋក៏ដូចជាយុវជនចំនួនក្រោយបានសម្ដែងនៅទឹកចិត្តអរគុណសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានរំដោះប្រជាពលរដ្ឋចេញពីរបបវាលពិឃាតយងខ្នងគឺរបបប៉ុលពតនៅថ្ងៃទី7ខែមករាឆ្នាំ1979ហើយបាននាំមកនូវសន្តិភាពពេញលេញជូនប្រជាពលរដ្ឋទូទាំងប្រទេសនិងមានការអភិវឌ្ឍសេដ្ឋកិច្ចហេដ្ឋារចនាសម្ព័ន្ធនិងបានកសាងធនធានមនុស្សចំនួនថ្មីប្រកបដោយសមត្ថភាពចំណេះដឹងចូលរួមកសាងប្រទេសមានការរីកចម្រើនយ៉ាងឆាប់រហ័សថ្ងៃ7មករាឆ្នាំ1979គឺជាថ្ងៃកំណើតទី2របស់ប្រជាពលរដ្ឋកម្ពុជាដែលមានតម្លៃដ៏ធំធេងមិនអាចកាត់ថ្លៃបានទេដោយឈរលើ
ទស្សនភាពមួយចំនួនគឺជាថ្ងៃដែលប្រជាពលរដ្ឋទាំងអស់បានរស់រានមានជីវិតឡើងវិញនិងមានសេរីភាពពេញលេញនិងមានជីវភាពនិងការរស់នៅសមរម្យក្នុងសង្គមរក្សាឡើងវិញនៅតម្លៃវប្បធម៌ប្រពៃណីជាតិអភិវឌ្ឍប្រទេសបានជឿនលឿនគ្រប់ផ្នែកគ្រប់វិស័យបើអត់មានថ្ងៃ7មករាទេគឺប្រជាពលរដ្ឋខ្មែរត្រូវសម្លាប់យ៉ាងរង្គាលក្នុងរបបពិឃាតអាវខ្មៅប្រជាពលរដ្ឋនិងយុវជនទាំងអស់បានស្ដែងនៅទឹកចិត្តអរគុណសន្តិភាពហើយសន្យាបន្តបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាគាំទ្រសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីនៅអាណត្តិបន្តបន្ទាប់ទៀតលោកអ្នកនាងជាទីមេត្រីសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះដែរឯកឧត្តមសេងទៀងបានអញ្ជើញប្រគល់អំណោយដល់គ្រួសារកើតបានកូនភ្លោះ3នាក់កូនភ្លោះ3ត្រូវជាចៅចៅរបស់សម្ដេចតេជោនិងសម្ដេចកតេប្របណ្ឌិតបានទទួលអំណោយដល់សពរស្ធរបស់សម្ដេចតេជោនិងសម្ដេចកតេប្របណ្ឌិតទទួលបានថវិកា5លានរៀលអង្ករ50គីឡូក្រាមទឹកដោះគោ2កែធំស្ករស5គីឡូក្រាមសារុង2និងក្រមា2ឯកឧត្តមសេងទៀងជំនួយការផ្ទាល់សម្ដេចតេជោនាយករដ្ឋមន្ត្រីកាលពីព្រឹកថ្ងៃទី6ខែមករានេះអញ្ជើញនាំយកអំណោយដល់សពរស្ធម៌របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកតេប្របណ្ឌិតចែកជូនប្រជាពលរដ្ឋសម្រាប់ទីរក់ភ្លោះ3ត្រូវជាចៅចៅរបស់សម្ដេចតេជោនិងសម្ដេចកតេប្របណ្ឌិតដល់ដៃគ្រួសារកូនភ្លោះ3នាក់ដែលកំពុងសម្រាកថែទាំសុខភាពនៅមន្ទីរពេទ្យកាឡាម៉ែតគ្រួសារដែលទទួលបានអំណោយដ៏ថ្លៃថ្លានេះប្រសូតនៅថ្ងៃទី9ខែធ្នូឆ្នាំ2022ជាកូនលើកដំបូងប្រុស3នាក់ដែលមានឪពុកឈ្មោះហលីហៃអាយុ41ឆ្នាំមុខរបរមន្ត្រីរាជការនិងម្ដាយឈ្មោះអំគុន្ធីអាយុ42ឆ្នាំមុខរបរគ្រូបង្រៀនមានទីលំនៅរស់នៅក្នុងភូមិព្រែកយីហាយឃុំព្រែកថ្មីស្រុកកោះធំខេត្តកណ្ដាលឯកឧត្តមសេងទៀងមានប្រសាសន៍ពំនាំនៃការផ្ដាំផ្ញើសាក់សួរសុខទុក្ខដោយក្តីនឹករលឹកយ៉ាងជ្រាលជ្រៅបំផុតពីសម្ដេចតេជោនិងសម្ដេចកតេប្របណ្ឌិតដែលជានិច្ចការសម្ដេចទាំងទ្វេតែងតែផ្ញើនឹងការនឹករលឹកចំពោះប្រជាពលរដ្ឋនៅគ្រប់ទីកន្លែងទាំងអស់ក្នុងប្រទេសកម្ពុជាឯកឧត្តមជំនួយការផ្ទាល់មានប្រសាសន៍ឲ្យដឹងដែរថាចាប់តាំងពីឆ្នាំ1599រហូតមកដល់បច្ចុប្បន្ននេះពលគឺរយៈពេលជាង23ឆ្នាំកន្លងមកនេះមានគ្រួសារប្រសូតទារកភ្លោះ3នាក់ឬ4នាក់ចំនួន395គ្រួសាររួចហើយបានទទួលអំណោយឧបត្ថម្ភដល់សពរស្ធរពីសម្ដេចតេជោនិងសម្ដេចកតេប្របណ្ឌិតក្នុងការជួយទំនុកបំរុងដល់ការលំបាកខ្វះខាតក្នុងជីវភាពរស់នៅប្រចាំថ្ងៃពិសេសការចិញ្ចឹមបីបាច់ទារកភ្លោះ3នាក់ត្រូវជាចៅចៅរបស់សម្ដេចទាំងទ្វេនៅពេលឆ្លងទន្លេរួចឯកឧត្តមបន្តថាជំនួយឧបត្ថម្ភទាំងនេះមិនមែនជាអំណោយរបស់រាជរដ្ឋាភិបាលអំណោយរបស់កាកបាទក្រហមកម្ពុជាឬអំណោយរបស់គណបកដែលបម្រើឲ្យសកម្មភាពនយោបាយនោះទេផ្ទុយទៅវិញអំណោយទាំងអស់នេះគឺជាអំណោយទានកើតចេញពីទឹកចិត្តជ្រះថ្លាប្រកបដោយការគិតគូរខ្ពស់របស់សម្ដេចតេជោនិងសម្ដេចកតេប្របណ្ឌិតដែលបានឆ្វេងយល់ពីការលំបាកពិតប្រាកដចំពោះប្រជាពលរដ្ឋដែលមានប្រសូតទារកភ្លោះ3ឬ4នាក់ដោយសារស្ថានភាពសុខភាពរបស់មេដានិងទីរក់មិនទាន់មានភាពល្អប្រសើរនិងម្យ៉ាងទៀតដោយសារកូនត្រូវរក្សាក្នុងកែវបំពន់សុខភាពឯកឧត្តមជំនួយការផ្ទាល់បានធ្វើការផ្ដាំផ្ញើដល់ក្រុមគ្រូពេទ្យឯកទេសបន្តយកចិត្តទុកដាក់តាមដានសុខភាពជូនដល់គ្រួសារកូនភ្លោះ3នាក់នោះប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់និងបន្តស្នាក់នៅថែទាំសុខភាពក្នុងមន្ទីរពេទ្យឲ្យមានរយៈពេលយូរមុនចេញក្រៅទៅកាន់លំនៅឋានវិញឯកឧត្តមក៏បានផ្ដាំផ្ញើដល់គ្រួសារកូនភ្លោះ3នាក់នាំយកអំណោយទាំងអស់នេះចិញ្ចឹមបីបាច់និងខិតខំរក្សាកូនភ្លោះទាំង3ឲ្យមានសុខភាពនិងមានអនាគតល្អទៅថ្ងៃខាងមុខឯកឧត្តមបានផ្ដាំផ្ញើដល់គ្រួសារកូនភ្លោះត្រូវបន្តប្រកាន់ខ្ជាប់នូវវិធានការរបស់រាជរដ្ឋាភិបាល3កុំ3ការពារដើម្បីឲ្យកម្ពុជាឈ្នះនឹងជំងឺ COVID-19 ទាំងអស់គ្នាតំណាងមេដាបេដាកូនភ្លោះបានគ្រប់ថ្លៃអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនសម្ដេចតេជោនិងសម្ដេចកតេប្របណ្ឌិតដែលជានិច្ចការចាត់ទុកប្រជាពលរដ្ឋទីតក្រងាយរងគ្រោះគឺជាការលំបាកផ្ទាល់របស់សម្ដេចទាំងទ្វេពលគឺពេលនេះសម្ដេចបានចាត់ឲ្យតំណាងរបស់សម្ដេចបាននាំយកថវិកានិងសម្ភារៈដ៏មានតម្លៃបំផុតនេះមកចែកជូនផ្ទាល់ដៃដល់គ្រួសាររបស់ខ្លួនដែលប្រសូតបានទារកភ្លោះ3នាក់
ដើម្បីជួយសម្រាលដល់ការលំបាកក្នុងការចិញ្ចឹមបីបាច់ទារកភ្លូកទាំង3នាក់នេះឲ្យមានជីវិតរស់នៅនិងមានអនាគតល្អដោយពលរដ្ឋដទៃទៀតក្នុងសង្គមដ៏រីកចម្រើននេះទស្សនិកជនជាទីគោរពនិងជាទីមេត្រីឯកឧត្តមជាងអំអញ្ជើញជាអធិបតីក្នុងសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2022និងលើកទិសដៅការងារបន្តឆ្នាំ2023របស់រដ្ឋបាលខេត្តរតនគិរីប្រធានក្រុមការងាររដ្ឋាភិបាលចុះមូលដ្ឋានខេត្តរតនគិរីបានជំរុញដល់រដ្ឋបាលខេត្តរតនគិរីត្រូវយកចិត្តទុកដាក់បម្រើសេវាសាធារណៈនិងតម្រូវការចាំបាច់ពិសេសរួមគ្នាដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការជូនប្រជាពលរដ្ឋនៅមូលដ្ឋានឲ្យបានទាន់ពេលវេលាត្រូវពង្រឹងគុណភាពដែលមានការកែលម្អជាប្រចាំនៅរបៀបរបបធ្វើការងារនិងអាកប្បកិរិយាធ្វើការរបស់មន្ត្រីគ្រប់រូបនិងបន្តជំរុញចលនាអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពព្រមទាំងត្រៀមជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយគ្រោះមហន្តរាយធម្មជាតិផ្សេងៗនេះគឺជាការជំរុញរបស់ឯកឧត្តមជាងអំដែលបានអញ្ជើញជាអធិបតីនៃពិធីសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2022នឹងលើកទិសដៅបន្តការងារឆ្នាំ2023របស់រដ្ឋបាលខេត្តរតនគិរីនៅព្រឹកថ្ងៃទី6ខែមករាឆ្នាំ2023នៅក្រុងបានលុងអៃដាំជៀងអមបានថ្លែងថាតាំងនាមរាជរដ្ឋាភិបាលកម្ពុជាសូមសម្ដែងនូវការកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះថ្នាក់ដឹកនាំមន្ត្រីរាជការបុគ្គលិកកងកម្លាំងមានសមត្ថកិច្ចនានានិងក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានគ្រប់លំដាប់ថ្នាក់នៃខេត្តរតនគិរីដែលបានខិតខំប្រឹងប្រែងរួមគ្នាយ៉ាងសកម្មក្នុងការបំពេញតួនាទីភារកិច្ចប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ដើម្បីសម្រេចបាននូវសមិទ្ធផលក្នុងការធានាថែរក្សាសុខសន្តិភាពស្ថិរភាពនយោបាយការរក្សាសន្តិសុខស្ដាប់ធ្នាប់សាធារណៈលើកកម្ពស់លទ្ធិប្រជាធិបតេយ្យនិងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចសង្គមស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលសម្ដៅលើកកម្ពស់ជីវភាពរស់នៅនិងបន្តកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋក្នុងនោះបានខិតខំចូលរួមក្នុងការដោះស្រាយជីវភាពរបស់ប្រជាពលរដ្ឋដែលទទួលរងផលប៉ះពាល់នៃវិបត្តិជំងឺ COVID-19 និងការដោះស្រាយក្តីកង្វល់សំណើសំណូមពរនិងបញ្ហាប្រឈមនានានៅមូលដ្ឋានជាបន្តបន្ទាប់ឯកឧត្តមជាងអមបានគូបញ្ជាក់ថាឆ្នាំនេះប្រទេសកម្ពុជានឹងការរៀបចំដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាដកាលទី7ហេតុនេះអាជ្ញាធរនិងកងកម្លាំងមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ត្រូវលើកកម្ពស់ការរក្សាសន្តិសុខស្ដាប់ធ្នាប់សាធារណៈដើម្បីធ្វើឲ្យបរិយាកាសល្អដល់ការធានាឲ្យការបោះឆ្នោតប្រកបដោយសុវត្ថិភាពមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌អៃដាំជាងអំក៏បានសនំពរត្រូវបន្តរួមគ្នាពុះពៀជំនះដោះស្រាយនៅបញ្ហាសេះសល់នានាដែលរួមមានបញ្ហាជួញដូរគ្រឿងញៀនសកម្មភាពជួញដូរមនុស្សការប្រែប្រួលអាកាសធាតុគ្រោះថ្នាក់ចរាចរណ៍ការកាប់ទន្ទ្រានព្រៃយកធ្វើជាកម្មសិទ្ធិខុសច្បាប់ជាដើមទស្សនវិជ្ជាជាទីគោរពនិងជាទីមេត្រីព័ត៌មានជាតិសំខាន់សំខាន់ដែលលោកអ្នកនេះទៅបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះកម្មវិធីបន្តលោកអ្នកបានទស្សនានៅព័ត៌មានអន្តរជាតិវិញម្ដងគណៈនេះខ្ញុំបាទព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា